អាអ្នកនាំតំណែងខាងនោះគេថារត់ពន្ធតំណែងពីនោះមកហើយខាងយើងសិក្សាមើលតាមទល់ដែនតរ៉ៃដាក់ពួកអាអ្នកនាំតំណែងចូលមកដែលខុសច្បាប់នោះ។ OK បងប្អូនអរគ្នានេះគឺជាភាសារបស់សម្ដេចបានលើកឡើងអំពីអ្នកនៅតែបន្តនៅក្នុងការបាទលួចនាំចូលនៅផលិតផលសៀមបាទឬក៏ចៅសៀមយកមកលក់នៅក្នុងទឹកដីកម្ពុជាអញ្ចឹងឃើញថាបងប្អូនរបស់យើងនាំគ្នាពលិកាហើយក៏ប៉ុន្តែឈ្មួញឬក៏អ្នករកស៊ីនៅតែបន្តលួចឬក៏គេហៅថាឆ្លៀតឱកាសនៅក្នុងការបាទយកមកលក់នៅក្នុងទឹកដីកម្ពុជារបស់យើងឥឡូវនេះសម្ដេចបានលើកឡើងអីចាប់បានបញ្ជូនឯងទៅព្រំដែនហើយដកទ្រព្យសម្បត្តិឯងទៀតជាពិសេសមិនថាតែប្រជាពលរដ្ឋមិនថាតែអ្នករកស៊ីទេបាទឲ្យតែនៅបន្តនៅក្នុងការនាំទំនិញថៃយកមកលក់នៅក្នុងទឹកដីកម្ពុជាយើងណាបាទអាហ្នឹងវាខុសច្បាប់ហើយព្រោះយើងនាំគ្នាពលិកាហើយវានាំចូលអញ្ចឹងមានន័យថាវាកំពុងតែបើយើងនិយាយទៅគេថាក្បត់ជាតិហ្នឹងបាទព្រោះយើងពលិកាជប់ប្រើហើយវាវាយយើងប៉ុណ្្នឹងហើយបំផ្លាញទឹកដីយើងប៉ុណ្្នឹងហើយយើងនាំគ្នាទៅប្រើផលិតផលវាទៀតនោះវាដេមិនខុសវាតែដេថាខ្មែរធ្វើអីអញបានប្រទេសអញបានខ្លាំងមួយខែពីរខែវានាំគ្នាមកប្រើវិញឯងវាថាមិនខុសបងប្អូនទេព្រោះយើងធ្លាប់មានបញ្ហាជាមួយវាចូល3ដងទាំងលើកហ្នឹងហើយបាទ2ដងសាមុនមួយខែពីរខែក្រោយយើងនាំគ្នាបន្តគាំទ្រផលិតផលថៃឥឡូវនេះមួយសារនេះធ្ងន់បាទអញ្ចឹងអ្នកវិភាគឬក៏អ្នករកស៊ីមួយចំនួននៅតែបន្តគាត់ថាអូខ្មែរយើងខ្លាំង3ខែនាំគ្នាមកប្រើផលិតផលវិញហើយសារនេះអត់ទេសារនេះយើងមានបណ្ដាញសង្គមពួកយើងស្រូវគ្នាណាបាទមានបណ្ដាញសង្គមទំនាក់ទំនងអញ្ចឹងអ្នកណាម្នាក់ហ៊ានប្រើផលិតផលថៃយើងនាំគ្នាបង្ហោះបង្អើឲ្យពួកនោះវាខ្លាចជាពិសេសអ្នកនាំចូលអញ្ចឹងយើងដឹងថាប្រហែលថ្ងៃមុនរឿងរ៉ាវតរៀនណាបាទលួចនាំចូលតរៀនឥឡូវនេះបាទឮថាមានការចាប់មានការអីហើយបងប្អូននេះអានេះចូលក្បត់ជាតិណាយើងនាំគ្នាពេលការគ្រប់គ្នាហើយវាវាយយើងប៉ុណ្្នឹងហើយយើងនាំយកផលិតផលវាមកលក់ទៀតសួរថាយើងក្បត់ជាតិឬក៏មិនក្បត់ជាតិឥឡូវនេះសម្ដេចបានលើកឡើងហើយអត់និយាយច្រើនទេចាប់បានដកទ្រព្យសម្បត្តិឲ្យបញ្ជូនឯងទៅព្រំដែនទៀតឲ្យឯងទៅបាទលីសែងដីបាទធ្វើលិនដ្ឋានទៅឲ្យឯងយល់ថាអ្នកនៅព្រំដែនឬក៏ទាហានខ្មែរយើងនៅព្រំដែននេះមិនស្រួលទេបាទក្របហោះដែរនៅលើក្បាលទៅកិច្ចតន់រួកិច្ចមិនតន់ស្លាប់ហ្នឹងឯងហើយយើងដឹងថាទាហានខ្មែរយើងក៏ស្លាប់ច្រើនដែរហើយថៃក៏ស្លាប់ក៏មិនតិចដែរអញ្ចឹងមិនមែនជារឿងរ៉ាវលេងសើចទេណាអ្នកដែលប្រើប្រាស់ផលិតផលថៃមួយចំនួនណាពិចារណាឡើងវិញផង។